มาสวัสดีบ่าวๆประจำตะกอគ្នាบาดថ្ងៃនេះខ្ញុំបាទចេញពីខាងទីក្រុងខេមរៈភូមិន្ទទៅតាតៃក្រៅបាទដោយឆ្លងកាត់ប្រវែងផ្លូវប្រហែលជា 22 គីឡូម៉ែត្រយើងនឹងទៅដល់ទីនោះពេលយើងមកដល់ទីនេះយើងនឹងឃើញនៅខាងឆ្វេងដៃមានដាក់ផ្លាកសញ្ញាមួយដើម្បីចូលទៅកាន់រមណីយដ្ឋាន បាទដែលគេយកលុយថ្លៃឡានបាទព្រោះជាថ្លៃសេវាអនាម័យបកគេតាមប្រភេទឡានបាទខ្ញុំបានដាក់រូបថតខាងលើនេះបាទតម្លៃគឺនៅក្នុងតារាងហ្នឹងហើយបាទហើយផ្លូវចូលគឺមានការពិបាកបន្តិចបាទតែយើងអាចទៅបានបាទឡានតូចឡានធំគឺយើងអាចឆ្លងកាត់ផ្លូវនេះបានដូចគ្នា โอเคឥឡូវបានមកដល់ហើយបាទតាតៃក្រោមនេះបាទយើងត្រូវចុះទៅតាមផ្លូវនេះដើម្បីទៅកាន់ទឹកជ្រោះតាតៃក្រោមបាទតែដោយសារពួកយើងមកចំខែ 6 យើងចុះតែបន្តិចយើងនឹងមកដល់ហើយបាទនៅទឹកជ្រោះតាតៃក្រោមនេះហើយទីនេះក៏មានកន្លែងសម្រាប់ជួលអង្គុយលេងផងដែរគេចុះដល់នេះជួលអង្គុយលេងប្រមាណអីមកកន្លែង 10000 ហ្នឹងមកកន្លែង 10000 ហ្នឹងចាបើហូបអីអត់យកលុយទេមានមកហូបមានមកហូបច្រើនច្រើនមុខទៀតបាទនេះកន្លែងអ៊ីហ្នឹងគាត់មានកញ្ចក់ជួល ហើយទូថ្លៃដែរបងប្អូនណាមកកញ្ចក់ 10000 នេះទេបាទហ្នឹងខាងនោះក៏មានដែរខាងនោះបាទអូកញ្ចក់បាត់ច្រើនដែរបាទហ្នឹងហើយបាទហ្នឹងខាងនោះក៏មានដែរអូនោះខាងនោះក៏មានកញ្ចក់ទៀតនោះបាទបងប្អូនមើលខាងនោះបាទហ្នឹងបាទអញ្ចឹងកញ្ចក់គាត់គឺមានច្រើនណាបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទដែលខ្ញុំបានដាក់ទៅខាងលើបាទហើយទីនេះពិតជាមានអាកាសធាតុត្រជាក់ល្អហើយនឹងទេសភាពស្អាតស្អាតបាទគឺរៀងរាល់ថ្ងៃមានភ